តើបងប្អូនធ្លាប់ជួបទេពេលឈឺអ្នកចិត្តខាងធ្លាប់ប្រាប់ថាខ្ញុំធ្លាប់ឈឺជំងឺដូចគ្នាយកថ្នាំខ្ញុំទៅញ៉ាំសិនទៅស្ដាប់ទៅដូចជាការជួយគ្នាប៉ុន្តែតើអ្នកដឹងទេការចែកថ្នាំឲ្យទៅអ្នកដទៃអាចបង្កហានិភ័យដោយសាររាងកាយនិងស្ថានភាពសុខភាពរបស់មនុស្សម្នាក់ៗមិនដូចគ្នាទេមនុស្សភាគច្រើនគិតថាបើរោគសញ្ញាដូចគ្នាគួរតែប្រើថ្នាំដូចគ្នាប៉ុន្តែការពិតមិនមែនរោគសញ្ញាដូចគ្នាមានន័យថាជំងឺដូចគ្នានោះទេ 1រោគសញ្ញាដូចគ្នាអាចមានមូលហេតុខុសគ្នាឧទាហរណ៍ឈឺក្បាលអាចបណ្ដាលមកពីគេងមិនគ្រប់ stress គ្រុនក្តៅឬមូលហេតុផ្សេងៗក្អកអាចបណ្ដាលមកពីវីរុសអាឡែហ្ស៊ីឬមូលហេតុផ្សេងទៀតដូច្នេះការប្រើថ្នាំរបស់អ្នកដទៃមិនមានន័យថាសមស្របសម្រាប់យើងគ្រប់គ្នានោះទេ2មនុស្សម្នាក់ៗមានស្ថានភាពសុខភាពខុសគ្នាមុនផ្ដល់ថ្នាំឱសថការីឬវេជ្ជបណ្ឌិត តែងពិភាក្សានិងពិចារណាទៅលើអាយុទម្ងន់ជំងឺប្រចាំកាយប្រវត្តិអាឡែហ្ស៊ីថ្នាំផ្សេងផ្សេងទៀតដែលកំពុងប្រើការមានផ្ទៃពោះឬការបំបៅដោះកូនកត្តាទាំងនេះអាចធ្វើឲ្យការជ្រើសរើសថ្នាំឬការប្រើប្រាស់ថ្នាំខុសគ្នា3ការចែកថ្នាំអាចពន្យាពេលរោគមូលហេតុពិតប្រាកដបើអាការៈធូរស្រាលបណ្ដោះអាសន្នអ្នកខ្លះអាចគិតថាជាសះស្បើយហើយមិនទៅពិនិត្យបន្តប៉ុន្តែជំងឺដែលបង្កឡើងដោយអាការៈនោះអាចនៅតែមាននិងត្រូវការការវាយតម្លៃដោយអ្នកជំនាញ4ថ្នាំត្រូវការការប្រើប្រាស់ត្រឹមត្រូវថ្នាំមួយចំនួនត្រូវការការណែនាំអំពីរបៀបប្រើពេលវេលាប្រើការប្រុងប្រយ័ត្នអ្វីដែលគួរធ្វើប្រសិនបើមានប្រតិកម្មឬមិនប្រក្រតីដូច្នេះការទទួលថ្នាំពីអ្នកដទៃអាចខ្វះព័ត៌មានសំខាន់ៗទាំងនេះប្រសិនបើអ្នកឬសមាជិកគ្រួសារមានអាការៈមិនស្រួលកុំប្រើថ្នាំរបស់អ្នកដទៃដោយខ្លួនឯងសូមពិគ្រោះជាមួយវេជ្ជបណ្ឌិតឬឱសថការីដើម្បីទទួលបានការណែនាំដែលសមស្របនឹងស្ថានភាពរបស់អ្នកការចែករំលែកទឹកចិត្តល្អគឺជារឿងល្អក៏ប៉ុន្តែការចែករំលែកថ្នាំមិនមែនតែងតែមានសុវត្ថិភាពសម្រាប់មនុស្សគ្រប់គ្នាឡើយថ្នាំដែលសមស្របសម្រាប់មនុស្សម្នាក់មិនប្រាកដថាសមស្របសម្រាប់មនុស្សម្នាក់ផ្សេងទៀតបានទេសម្រាប់និស្សិតផ្នែកឱសថសាស្ត្រសូមចងចាំថាការប្រើប្រាស់ថ្នាំប្រកបដោយសមហេតុផល rational use of medicine មិនមែនសំដៅលើការជ្រើសរើសថ្នាំត្រឹមត្រូវប៉ុណ្ណោះទេប៉ុន្តែរួមបញ្ចូលទាំងការផ្ដល់ព័ត៌មាននិងការអប់រំទៅលើអ្នកជំងឺផងដែរពេលអ្នកជួបជាមួយនឹងអ្នកជំងឺសូមពន្យល់ដោយការគោរពនិងការយកចិត្តទុកដាក់គោលដៅមិនមែនធ្វើឲ្យពួកគាត់ខ្លាចការប្រើប្រាស់ថ្នាំទេប៉ុន្តែធ្វើឲ្យគាត់យល់ពីការប្រើប្រាស់ថ្នាំឲ្យបានត្រឹមត្រូវនិងមានសុវត្ថិភាពតើអ្នកធ្លាប់មាននរណាម្នាក់ឲ្យថ្នាំអ្នកដោយនិយាយថាខ្ញុំធ្លាប់ញ៉ាំថ្នាំនេះបានធូរយកថ្នាំនឹងទៅញ៉ាំសិនចុះឃ្លានេះស្ដាប់ទៅដូចជាការជួយគ្នាប៉ុន្តែការចែកថ្នាំទៅឲ្យអ្នកដទៃអាចនាំមកនូវហានិភ័យព្រោះមនុស្សម្នាក់ៗមានស្ថានភាពសុខភាពនិងតម្រូវការខុសគ្នាហើយតើអ្នកធ្លាប់ចែកថ្នាំរបស់អ្នកទៅឲ្យអ្នកដទៃដែរឬទេសូមចែករំលែកបទពិសោធន៍របស់អ្នកនៅក្នុង comment ដើម្បីឲ្យយើង